សូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែទស្សនានៅ Channel YouTube Health Inform ទាំងអស់ជាទីមេត្រីហើយសម្រាប់វីដេអូនេះដែរខ្ញុំបាទសូមលើកយកនៅចំណេះដឹងថ្មីមួយដែលពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍នៃផ្លែអំពិលមកចែកជូនបងប្អូនស្ដាប់និងបានដឹងថាតើផ្លែអំពិលមួយមុខនេះវាបានផ្ដល់នៅអត្ថប្រយោជន៍ច្រើនបែបណាទៅដល់សុខភាពរាងកាយរបស់យើងបាទជាការពិតណាស់បើយើងនិយាយអំពីអំពិលវាគឺជារុក្ខជាតិមួយប្រភេទដែលមានដុះស្ទើរតែគ្រប់ទីកន្លែងពិសេសនៅតាមទីជនបទនានាផ្លែអំពិលត្រូវបានគេប្រើជាគ្រឿងផ្សំសម្រាប់ម្ហូបអាហារដែលត្រូវការជាតិជូរហើយធ្វើឲ្យអាហារមានឱជារសឈ្ងុយឆ្ងាញ់ពិសានៅក្នុងផ្លែអំពិលសម្បូរទៅដោយសារធាតុចិញ្ចឹមនិងវីតាមីនជាច្រើនប្រភេទផងដែររួមមានដូចជាវីតាមីន A វីតាមីន C ជាតិដែកទង់ដែងកាល់ស្យូមផូស្វ័រម៉ាញ៉េស្យូមនិងជាតិសរសៃ Fiber ផងដែរសារធាតុនិងសមាសធាតុទាំងអស់នេះបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងសារពាង្គកាយរបស់យើងនិងជួយជារណាំងដ៏រឹងមាំនៅក្នុងការការពារទប់ទល់នឹងជំងឺជាច្រើនប្រភេទខាងក្រោមនេះខ្ញុំនឹងធ្វើការរៀបរាប់អំពីគុណប្រយោជន៍ដ៏អស្ចារ្យជាច្រើនដែលបានមកពីការទទួលទាននៅផ្លែអំពិលនៅក្នុងរបបអាហារប្រចាំថ្ងៃរួមមានដូចជា 1. ផ្លែអំពិលជួយកាត់បន្ថយសម្ពាធឈាមយើងដឹងហើយថានៅពេលដែលសម្ពាធឈាមឡើងខ្ពស់វាពិតជាមានគ្រោះថ្នាក់ខ្លាំងណាស់ហើយសារធាតុជូររបស់ផ្លែអំពិលមានប្រសិទ្ធភាពនៅក្នុងការជួយកាត់បន្ថយសម្ពាធឈាមឡើងខ្ពស់នឹងធ្វើឲ្យចរន្តលំហូរឈាមនៅក្នុងសារពាង្គកាយមានភាពល្អប្រសើរ2ផ្លែអំពិលជួយបង្ការជំងឺមហារីកពោះវៀនធំសារធាតុដែលមាននៅក្នុងផ្លែអំពិលដើរតួនាទីជាអង់ទីអុកស៊ីដង់ដ៏ខ្លាំងក្លាមួយប្រភេទដែលការពាររាងកាយពីរ៉ាឌីកាល់សេរីរាងពីការបង្កគ្រោះថ្នាក់និងបង្កជាជំងឺមហារីកផងដែរហើយសារធាតុសរសៃ Fiber ដែលមាននៅក្នុងផ្លែអំពិលវាមាននីតិជួយការពារពោះវៀនធំពីសារធាតុបង្កជំងឺមហារីក 3. ផ្លែអំពិលជួយព្យាបាលជំងឺទល់លាមកនៅសម័យបុរាណគេយកអំពិលធ្វើជាឱសថនៅក្នុងការព្យាបាលជំងឺទល់លាមកដែលគេយកផ្លែអំពិលទៅកិនឲ្យម៉ត់ច្របាច់យកទឹកមកពិសាឲ្យបាន2ដងក្នុងមួយថ្ងៃនឹងធ្វើឲ្យអ្នកជាសះស្បើយជាមិនខាន 4. ផ្លែអំពិលជួយថែរក្សាសម្រស់ឲ្យស្រស់ស្អាតផ្លែអំពិលដែលទុំត្រូវបានគេយកមកធ្វើជាឱសថនៅក្នុងការថែរក្សាសម្រស់ឲ្យភ្លឺស្រស់ស្អាតដោយគ្រាន់តែយកអំពិលទៅខាត់ស្បែកឲ្យបាន15នាទីជារៀងរាល់ថ្ងៃនឹងធ្វើឲ្យអ្នកមានសម្រស់ស្រស់ស្អាតជាមិនខាន 5. ផ្លែអំពិលជួយថែរក្សាសុខភាពឆ្អឹងឲ្យរឹងមាំផ្លែអំពិលសម្បូរទៅដោយជាតិកាល់ស្យូមដ៏ច្រើនដែលវាមានតួនាទីនៅក្នុងការជួយធ្វើឲ្យឆ្អឹងរឹងមាំជៀសផុតពីជំងឺពុកឆ្អឹង 6. ផ្លែអំពិលជួយដល់ប្រព័ន្ធរំលាយអាហារផ្លែអំពិលមានផ្ទុកសម្បូរទៅដោយជាតិសរសៃ Fiber ដែលនេះវាល្អខ្លាំងណាស់សម្រាប់ជួយទៅដល់ប្រព័ន្ធរំលាយអាហារផ្លែអំពិលក៏ជួយនៅក្នុងការការពារពីបញ្ហាជីក្រពះចុកពោះវៀនផងដែរបាទជាចុងក្រោយនេះសម្រាប់ Channel Health Inform នឹងស្វែងរកនៅចំណេះដឹងថ្មីៗល្អល្អដែលពាក់ព័ន្ធទៅនឹងសុខភាពដើម្បីចែករំលែកជូនទៅដល់ពុកម៉ែបងប្អូននៅឱកាសក្រោយៗទៀតដូច្នេះប្រសិនជាពុកម៉ែបងប្អូនស្រឡាញ់និងចូលចិត្តទៅលើ Channel Health Inform សូមជួយ Subscribe ម្នាក់មួយហើយចុចនៅលើសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវចំណេះដឹងថ្មីៗល្អៗជាបន្តទៀតនៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា